លោកជំទាវដាំដារនីរដ្ឋលេខាធិការក្រសួងការពារជាតិតំណាងដល់ខ្ពង់ខ្ពស់សម្ដេចវិជ័យសេនាទីបាញ់បានអញ្ជើញជាអធិបតីក្នុងពិធីសម្ដែងសម្ណាជាមួយយោធានារីក្នុងកងយោធពលខេមរៈភូមិន្ទប្រាសាទទឹកស្ដេចប្រាសាទច្រើនជាងគេទឹកស្ដេចខាត់ជាងគេជម្រើសយកតែសម្ដេចលេខ 1 លោកជំទាវដាំដារនីបានថ្លែងថាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនរាជរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រទេសជាតិមានសុខសន្តិភាពស្ថិរភាពនិងឯកភាពជាតិពេញលេញរាជរដ្ឋាភិបាលបានលើកកម្ពស់តួនាទីរបស់ស្ត្រីនៅគ្រប់វិស័យក្នុងនោះក្នុងវិស័យការពារជាតិស្ត្រីបានរួមចំណែកក្នុងការការពារបូរណភាពទឹកដីហើយបានចូលរួមគ្រប់វិស័យទាំងអស់ លោកជំទាវក៏បានធ្វើការកាត់សរសើរចំពោះស្នាដៃឆ្នើមរបស់យោធានារីទាំងអស់ដែលបានលះបង់កម្លាំងកាយចិត្តក្នុងការអនុវត្តការងារកន្លងមកលោកជំទាវរដ្ឋលេខាធិការបានសង្កត់ធ្ងន់ថាក្នុងនាមយោធានារីក្នុងកងយោធពលខេមរៈភូមិន្ទត្រូវចងចាំថាសន្តិភាពជាកត្តាចម្បងហើយត្រូវបដិញ្ញាការពារសន្តិភាពឲ្យបានជាដាច់ខាតទោះក្នុងតម្លៃណាក៏ដោយមានសន្តិភាពទើបយើងមានអ្វីៗដូចសព្វថ្ងៃ មានសន្តិភាពទើបមានសិទ្ធិសេរីភាពនិងការអភិវឌ្ឍក្នុងពិធីនោះក៏មានការធ្វើបទបង្ហាញដោយពិភពជោគជ័យក្នុងការអនុវត្តការងាររបស់យោធានារីឧត្តមសេនីយ៍ត្រីអុកស្រីមុំនាយករងមជ្ឈមណ្ឌលកីឡាកងយុទ្ធពលខេមរៈភូមិន្ទនិងជាវីរៈកីឡាការនីម្ចាស់មេដាយមាសពិភពលោកផ្នែកកីឡាបូលបេតង់វីរៈសេនីយ៍តូ ជាមៃសារួរនាយរងការិយាល័យមជ្ឈមណ្ឌលជាតិគ្រប់គ្រងកងកម្លាំងរក្សាសន្តិភាពបោះសម្អាតមីននិងកាកសំណល់សង្គ្រាមដែលទទួលមេដាយរបស់អង្គការសហប្រជាជាតិក្នុងបេសកកម្មរក្សាសន្តិភាព នឹងវិរៈសេនីយ៍ឯកសានស្រីណុចប្រធានក្រុមការងារយេនដឺវិជាស្ថានវិជាសាស្ត្រសុខាភិបាលកងយុទ្ធពលខេមរៈភូមិន្ទលោកជំទាវដាំដារនីរដ្ឋលេខាធិការក្រសួងការពារជាតិបានប្រគល់បាច់ផ្កានិងថវិកាជូនដល់តំណាងយោធានារីជានិមិត្តរូបនិងយោធានារីដែលបានចូលរួមទាំងអស់ជាការលើកទឹកចិត្ត ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Refreshing winter melon, refreshing cools.